ជាបេះដូងអនដេតអនដូងនឹងចាំស្នើមើលមេស្រីប្រាប់ទួងខែដឹងតែខ្ញុំមានស្នេហាហើយត្រូវពីមកអបងបងគេមនុស្សដងវងនៅជាពេលជួបទុកឬសប្បាយមានគេក្បែរតែគ្រប់ពេលចង់ប្រាប់ពីពួកលោកថាគេមាននឹងហើយដែលខ្ញុំស្រឡាញ់ចិត្តធ្លាប់ត្រូវបែកចែកពីសាបានហើយក្រុមមុនស្នេហ៍ពេលបែកគេម្ដងម្ដងអារម្មណ៍ភ័យអរំជើបរំជួលផលធម្មតាគេអស់ចាយយ៉ាងនេះតាំងពីកើតពួកម៉ែមិនដែលស្គាល់ទេស្នេហាជាអ្វីក៏មិនគ្រប់ស្រមៃចង់បានប្រំណាលុត្រាជីវិតតែពេលបានស្គាល់គេក្រុមយ៉ាងខ្លាំងប្រែហងដូចមានអ្វីមកសន្ធិនអើយចិត្តនេះស្រឡាញ់ខ្លាំងបេដូងអនដែតអនដូងនឹងចាំស្នេហ៍មើលមេស្រីប្រាប់ដួងខែដឹងតែខ្ញុំមានស្នេហ៍ហើយត្រូវពីមកបបងបងគេមនុស្សដំបងនៅនឹងឆ្ងាយពេលជួបទុកឬសប្បាយមានគេក្បែរគេគ្រប់ពេលពពលថាគេមាននឹងហើយដែលខ្ញុំស្រឡាញ់ចិត្តធ្លាប់ត្រូវបែកចែកពីសាបអានហែមតែមុនស្នេហ៍ពេលបែកគេម្ដងម្ដងអារម្មណ៍ភ័យអរំជើបរំជួលខុសធម្មតាគេអស់ចាយយ៉ាងនេះតាំងពីកើតពោះម៉ែមិនដែលស្គាល់ទេស្នេហាជាអ្វីក៏មិនគ្រប់ស្រមៃចង់បានត្រង់ណាលុត្រាជីវិតតែពេលបានស្គាល់គេក្រុមយ៉ាងផ្លាំងប្រែហាងដោយមានអ្វីមកសន្ធិនអើយចិត្តនេះស្រឡាញ់ខ្លាំងចង់ប្រាប់ពីពពលោកថាគេមាននឹងហើយដែលខ្ញុំស្រឡាញ់ចិត្តលោភត្រូវបែកចែកពីសាបអានហែមផ្លមុនស្នេហ៍ពេលបែកគេម្ដងម្ដងអារម្មណ៍ភ័យអរំជើបរំជួលខុសធម្មតាគេអស់ចាយយ៉ាងនេះសម្រាប់ស្នោទៀតដៃរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងកុំឲ្យខាត់ពេលយូររីករាយជាមួយនឹងខ្ញុំដូចតទៅស្រ
ខ្ញុំមិនដែលអូដៅយំពួកមុំហៅមកតិចមាត់ខ្ញុំតាំងតែធ្វើសួរគាត់មិញផងហៅ
ពេកតែចង់ណោះមិញឯងពេកមកមកពេកមកមកតាមស្ដីគេខំតែសប់ហើយតាំងធ្វើតែភ្នែកនិយាយដល់ពេលបែកហោះពត់អស់ហើយប្រុសស៊ីធាវចង់ឲ្យស៊ីធាវប្រុសស៊ីធាវចង់ឲ្យស៊ីធាវស៊ីធាវអ្នកណាគេខ្លះមិញមិញលឺស៊ីធាវដែរស៊ីធាវឆ្អែតនៅឆ្អែតហើយបងឥឡូវយើងទឹកអីជីតាចាវិសាសំរុំញ៉ាំធាវអូមានកដោបាទអូអរគុណបងសោះសិភិចទៅកត់ជូនសិភិចណាខាងនេះខាងនេះអូអត់ទេខ្ញុំជួយអូសមាអូនខ្ញុំលុយអូនណាបងជួយអីងាប់ហើយឲ្យកដោច្រើនម៉េចគ្នាទូចហ្នឹងឲ្យសិពេចមួយមកឆ្ងល់ដែរចែកគ្នាទៅអរគុណណាយកអីច្រើនមិនបងបងសុំមួយដែរជួយយកអូនណាអូអូយកនេះវិញចាមកសិពេចលប់លន់នេះឃើញហីបាទអរគុណអរគុណចាអូយអរគុណដល់ម្ចាស់កាដូណាជូនពោឲ្យសុខភាពល្អហើយឲ្យខ្ញុំអរគុណតែអរគុណជំនួសសោម៉ាណាបាទតាមពិតអត់ទេចាំឲ្យសោម៉ាតាកាដូសោម៉ាតាយកយកយកចូលកាន់បងឯងចាប់អន់ចិត្តម៉េបងហើយបងប្អូនម្នាក់1000មកទិញកដោលើកទឹកចិត្តខ្ញុំមួយមកអត់នេះឥឡូវឲ្យនេះមួយចឹងនេះយកទៅជប់អន់ចិត្តអន់ផ្លៅអីណាហើយគេឲ្យឲ្យនេះនេះយកតានេះឯណាគេឲ្យអាតកតានេះមួយនេះបាទកដោនេះគេឲ្យយកដកសិនវិញអូយបាទចាណាអូយនិយាយលេងទេណាអូនណាយកចុះអូនចាអីអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានឃើញអូហ្វេនហ្វេនដែលបានគ្រប់គ្រងជាមួយនឹងសោម៉ាក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងសោម៉ាតាំងតែពីប្រឡងឥឡូវមកដល់ពេលនេះចាសោម៉ាមានអីចង់ឆ្លើយតបទៅកាន់ពួកគាត់ចាចាបងជាដំបងសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងទៀតចាពិតជារំភើបរីករាយខ្លាំងណាស់ចាដែលពុកម៉ែបងប្អូនតែងតែគ្រប់គ្រងស្រឡាញ់តាំងពីការដែលនឹងខ្ញុំប្រឡងចាពីវគ្គដំបងរហូតមកដល់ពេលនេះចាហើយសមាឆ្នាំនេះអាយុប្រមាណហើយប្រមាណហើយអឺ63បង63ឥឡូវដោះវ៉ែនតាវិញដើម្បីឲ្យក្មេងហីបងឯងអត់ឃើញពាក់វ៉ែនតាឯងអូ63ឥឡូវសំបត្តិសំបត្តិបាត់បាត់បិចបាត់យាយហ៎បាត់យាយហ៎យាយសុំស្លាហ៎មានចេះហ៎ចេះអត់ចេះអត់អត់ផងបងអត់ទេឥឡូវសុំសុំមកបាត់មកតម្រងភ្លេងការមកបាត់មកព្រោះថាឃើញពេលប្រឡងច្រៀងភ្លេងការព្រោះមែនតើឥឡូវបងប្អូនចង់ស្ដាប់សំអាចស្ដាប់គាត់អត់សុំបន្តិចបាទឥឡូវសុំភ្លេងការបន្តិចហ៎បាទខ្ញុំឥឡូវបងប្អូនចាំស្អែកចាំជៀងចាអញ្ចឹងសុំស្នើទៀតដៃមកបងប្អូនណាចាតោះ1 2 3អើយ
รอนตายบ้านนอดังทาบ้องอ้ายบ้องบ้องเรียบกากูทำไมเอ้ยអូនស្លុតស្មារតីស្ទើរខ្សែអសង្ខាស្ទើរខ្សែអសង្ខាណែកុំតែចិត្តយាយនឹង63ឯងបងបងឯងមកខ្ញុំមកខ្ញុំមានកដោច្រើនបងកុំតែកដោឯងគេថាយាយនឹង63ឯង63ក៏លៀបរួចដែរព្រោះគាត់មានលុយហើយបង63ជាតួលេខទេបងអូតែចិត្តមិនចិត្តណោះចាគេចិត្តខ្មែងតាបាទអរប្រសូនទៅដែរជូនសោមមួយទៀតបាទអូយព្រោះណាអូនចាដល់ចិត្តគូលេនបាទអីជីតាមគូលេនមួយញ៉ាំណាអូនណាឃើញត្រូវ100លានចែកបងតា40លានបានហើយចាបងបងយកតែទិញតែសាធុបងអត់មើលអត់មើលអត់ហើយអូនបាក់ណាឆ្លៀតនឹងអត់ចំនួននេះជំនៀងនេះអត់តែសំជើញអត់តាណារੂចិត្តគូលេនបាទគឺត្រៀមខ្លួនចាខ្ញុំចាមកយាយអើបាយាយហើយយាយហើយវិសារੂចិត្តកលែនោះសាវហើយលោកខ្វេជាវៃហីរੂចិត្តមិនដែរសុំហារੂចិត្តជូអអូច្រឡំមកយាយចាឆ្ងាញ់ញ៉ាំឆ្ងាញ់ញ៉ាំហៅមកយាយរੂចិត្តចប់ណាហើយសមារុចិត្តផ្អែមញ៉ាញ់បាទរុចិត្តកលិះអរគុណច្រើនអរគុណសមាអញ្ចឹងមានពាក្យពេចន៍អីសម្រាប់ថ្លែងអរគុណទៅដល់បងប្អូនក៏ដូចជា fan fan របស់យើងបានសំជើញចាជាចុងក្រោយនេះនាងខ្ញុំលីនសមាសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសចាដែលបានផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំហើយក៏អរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានអញ្ជើញចូលរួមយ៉ាងកកច្រើនហើយក៏សូមជូនពរឲ្យសុខភាពល្អចាធ្វើដំណើរមានសុវត្ថិភាពទាំងអស់គ្នាចាអរគុណតុកតាមកវិញមកបងចាអរគុណអរគុណបងប្អូនដែលបានជួយជាមួយសមានៅវាក្រោយជាបន្តទៀតសម្រាប់ពេលនេះអនុញ្ញាតសម្រាប់មួយផ្លិតសិន